ជំរាបសួរខ្ញុំបាទឈ្មោះជាចន្ទៈបច្ចុប្បន្នជានិស្សិតថ្នាក់បណ្ឌិតនៅសាកលវិទ្យាល័យចលាលង្កលប្រទេសថៃថ្ងៃនេះមានសេចក្តីសោមនស្សរីករាយយ៉ាងក្រៃលែងបន្ទាប់ពីទទួលដំណឹងថាសម្តេចធិបតីហ៊ុនម៉ាណែតនិងលោកជំទាវបណ្ឌិតព្រមទាំងគណៈប្រតិភូខ្មែរយើងនឹងអញ្ជើញមកបំពេញទស្សនកិច្ចផ្លូវការនៅថ្ងៃទី7ខែកុម្ភៈឆ្នាំ2024ខាងមុខនេះនេះគឺជាជំនួបពិភាក្សាការងារលើកដំបូងមកប្រទេសថៃបន្ទាប់ពីសម្តេចធិបតីបានក្លាយជានាយករដ្ឋមន្ត្រីគឺដើម្បីរឹតចំណងមិត្តភាពរវាងប្រទេសទាំងពីរផងនិងដើម្បីបន្តកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចពាណិជ្ជកម្មហើយជាពិសេសរដ្ឋាភិបាលកម្ពុជាយើងបានយកចិត្តទុកដាក់កិច្ចគាំពារនិងផលប្រយោជន៍នានារបស់បងប្អូនពលករខ្មែរយើងដែលបាននិងកំពុងរស់នៅនិងធ្វើការនៅប្រទេសថៃក៏ដូចជាបងប្អូនសិស្សនិស្សិតដែលកំពុងតែបន្តការសិក្សានៅប្រទេសថៃផងដែរក្នុងនាមខ្ញុំជានិស្សិតម្នាក់ដែលបាននឹងកំពុងសិក្សានៅប្រទេសថៃខ្ញុំសូមអបអរសាទរហើយនឹងសូមស្វាគមន៍យ៉ាងកក់ក្ដៅក្នុងដំណើរទស្សនកិច្ចជាផ្លូវការមកប្រទេសថៃនេះហើយក៏សូមជូនពរឲ្យដំណើរទស្សនកិច្ចនេះប្រកបដោយលទ្ធផលផ្លែផ្កាដើម្បីជាឧត្តមប្រយោជន៍សម្រាប់ជាតិមាតុភូមិហើយក៏សូមជូនពរឲ្យសម្ដេចធិបតីលោកជំទាវបណ្ឌិតព្រមទាំងគណៈប្រតិភូទាំងអស់វិលត្រឡប់ទៅមាតុភូមិវិញប្រកបទៅដោយសុខសុវត្ថិភាពបាទសូមអរគុណ